កាន់វត្តចិត្តពុនរំយប់ហើយចូលទៅថ្វាយបង្គំព្រះដ៏មានវិធីបបិទ្ធព្រះអង្គស្គាល់ខ្ញុំព្រះអង្គទេខ្ញុំព្រះអង្គនេះហើយជាអនាថតនិកសេដ្ឋីខ្ញុំព្រះអង្គបានស្ដាប់ពធរបស់ព្រះសារីបុត្រធម៌កើតនិងធម៌លុនខ្ញុំព្រះអង្គបានលះបង់ខណ្ឌបញ្ចកៈបុគ្គលដែលមានសីលាធិគុណសមាធិគុណនិងបញ្ញាធិគុណស្មើនឹងព្រះសារីបុត្រមិនងាយមានទេបុគ្គលណាចង់បានផលច្រើនគប្បីគោរពប្រតិបត្តិបូជាចំពោះព្រះសារីបុត្រដល់ពេលព្រឹកឡើងព្រះអង្គជុំសង្ឃទាំងអស់ហើយក៏ព្រះអង្គដំណើរអានន្ទផ្លែតមុនគេតបពិតព្រះអង្គទេវតាអង្គនោះគឺពិតជាអនាថបនិកសទ្ធិទេបងហ្នឹងហើយអានន្ទពិតមែនណាទេវតាហ្នឹងគឺសទ្ធិហ្នឹងឯងដែលអានន្ទហើយនឹងព្រះសារីបុត្រទៅផ្ទះគាត់ទៅសម្ដែងធម៌នេះអស្ចារ្យនេះឈ្នះក្នុងពេលរៀបស្លាប់មិនវង្វេងមិនភ័ន្តមិនធាំស្មារតីចុតិទៅដូចគេដេកលក់អញ្ចឹងនេះជ័យជំនះយ៉ាងសម្បើមនេះជ័យជំនះយ៉ាងចំណាំដែលសារអំណាចដែលបានឃើញធម៌កើតនិងធម៌រលត់ដូច្នេះសច្ចនាលោកយាយលោកតានៅមណ្ឌលវិបស្សនារមណីយដ្ឋានសុំសបុកក្នុងពេលនេះបានសិក្សាធម៌កើតនិងធម៌រលត់រហូតដល់15ថ្ងៃប៉ុន្តែទុកជាបច្ច័យឬក៏ទុកជាឧបនិស្សយបច្ច័យឬក៏ទុកដូចជាឧបនិស្ស័យសម្រាប់ជួយដល់សតិបញ្ញារបស់ផងយើងម្នាក់សម្រាប់ចម្រើនតទៅទៀតនៅក្នុងអនាគតអញ្ចឹងធម៌នឹងមិនទាន់ចប់ទេចប់តវៈកន្លះខែឯខ្លួនមិនទាន់ចប់ទេព្រះអង្គក្តីលោកយាយលោកតាក្តីឡប់ទៅវិញណាត្រូវតែយកអាវុធគឺបញ្ញាដែលចេះហើយយកទៅសិក្សាយកទៅចម្រើនកុំខានអង្គុយសមាធិព្រោះសមាធិនឹងហើយជាហេតុជាបច្ច័យនាំឲ្យកើតបញ្ញាបុគ្គលណាដែលលះបង់នៅសមាធិមិនបានចម្រើនសមាធិឈ្មោះថាបុគ្គលនោះជាអ្នកលះបង់នៅឫសកែវរបស់បញ្ញាទុកដូចជាបុគ្គលធ្វើស្ពានហើយគាស់ឫសស្ពានចោលពុំនោះសោតទុកដូចជាបុគ្គលកសាងប្រវហិហើយគាស់ឫសវិហារចោលធ្វើផ្ទះគាស់ឫសផ្ទះអញ្ចឹងបានអីដើមឈើគាស់ឫសកែវអស់អញ្ចឹងសមាធិនឹងគេអត់ខានចម្រើនទេទាំងយប់ទាំងថ្ងៃទៅតាណាគួរធ្វើសមាធិបានទាំងអស់មានតោះអីនៅគុំជែកនៅគល់ឈើនៅវិលការនៅវិលបឹងនៅវិលស្រែនៅទីផ្សារទៅកន្លែងណាក៏អាចធ្វើសមាធិបានដេកដើរឈរអង្គុយគ្រប់អរិយាបថទាំង4យើងកំណត់ដល់ពេលយប់ឡើងស្ងាត់អង្គុយសមាធិមកភ្នែនទៅហើយកំណត់ខកកើនខរលត់គ្រប់ពេលគ្រប់វេលាជាប្រកបដីទៅឥឡូវនេះគឺថាខ្ញុំកណាត់ស្មារតីនឹងដកគីនថែមទៀតនៅដំណើរការទូមានចិត្តជាធម្មជាតិមួយប្លែកហើយមានសភាពស្រាលថាឧបច្ចលៈហុងឧបច្ចតេនរិច្ចតេបានន័យថាកើតលះរលត់ទៅក៏លះដែរនឹងគេហៅថាលៈហុងឧបច្ចតេនរិច្ចតេកើតលះរលត់លះនឹងធម្មជាតិមួយនឹងចឹងហើយមិនមានរូបទេបានលោកហៅថាចតុនាមនឹងប្រែទៅឈ្មោះអញ្ចឹងចិត្តនឹងមានត្រឹមតែឈ្មោះហៅទេដែលគេអាចដឹងតែតាមសភាពដឹងតែតាមសភាពទេហើយវាបញ្ចេញមកនៅកាយវិញ្ញាណនិងវិច័យវិញ្ញាណសភាពនឹងបានន័យថាសេចក្តីល្អនិងសេចក្តីអាក្រក់សភាពកាលណាបើសិនជាចិត្តនឹងរីករាយស្រស់ស្រាយបរិសុទ្ធទៅក៏ញ៉ាំកាយវិញ្ញាតេនិងវិច័យវិញ្ញាតេឲ្យកម្រើកឡើងប្រកបទៅដោយសុចរិតអានឹងសុចរិតដែរសម្ដីនឹងក៏ទន់ពាក្យនឹងក៏ផ្អែម
និយាយនឹងវាអត់មានផ្សេងជាអ្នកមិនកម្រោះមិនកម្រើយអាហ្នឹងមកអំពីសេចក្តីល្អនៅខាងក្នុងព្រោះវិច័យវិញ្ញាតនេះបើគ្មានចិត្តជាគ្រឿងញ៉ាំងឲ្យកម្រើកទេក៏មិនអាចកើតឡើងបានដែរណែគេដឹងដោយសារចឹងទេគេដឹងថាចិត្តល្អហើយបើសិនជាចិត្តអាក្រក់ដូចទោសៈកាលឡើងសេចក្តីអន់ចិត្តឡើងខាងក្នុងនរណាស្គាល់បានតែដោយសារការញ៉ាំងនៅវិច័យវិញ្ញាតទៅជាជីបតិចបីឲ្យគេជួនកាលទៅក៏ញ៉ាំងកាយវិញ្ញាតផ្ទះតបសពងបើមិនចឹងទេអាការៈតលេចភ្នែកសឡក់សលៀងសឡែកតេកកពើកប៊ីកដួយចងចើមដោះព្រោះនេះអាការៈចេញមកចឹងនឹងគេដឹងថាចិត្តបុគ្គលខាងក្នុងមិនបរិសុទ្ធទេនេះចិត្តនឹងជានាមធម៌នេះចិត្តនឹងជានាមធម៌ចិត្តធម្មជាតិកើតហើយរលត់ទៅលះម្ល៉េះហើយបើសិនជាមិនមានបញ្ញាសម្រាប់គ្រប់គ្រងសម្រាប់ដឹងសម្រាប់ស្គាល់នៃចិត្តនេះទេនោះគឺថាសត្វទាំងឡាយដែលលុះទៅក្នុងអំណាចនៃចិត្តគឺមិនបានសេចក្តីសុខទេបង្កើតនៅសេចក្តីសោកសឹកសួលសោកសម្រេងជំនាញទាំងអស់តបប្រមល់តាមសិនកើតឡើងជាបន្តដែលហៅថាភ្លើងទុកភ្លើងកលេសនេះវាកើតឡើងដោយសារគ្មានបញ្ញាហើយប្រកដីនៃចិត្តដែលមិនទាន់មានការទទួលនិងការអប់រំតែងតែកាន់យកនៅអារម្មណ៍ប្រព្រឹត្តទៅតាមធាននឹងជាប្រកដីជាទីគាប់ចិត្តនិងមិនជាទីគាប់ចិត្តនឹងប្រកដីរបស់ចិត្តទីទៅបើសិនជាអារម្មណ៍នោះវាជាទីគាប់ចិត្តនៃខ្លួនក៏កើតនៅសេចក្តីរីករាយតែរីករាយនេះក៏នៅតែក្នុងអកុសលហើយលោកៈដោយការជាប់ចំពាក់ដោយការត្រេកទាំងអាលណាបើសិនជាអារម្មណ៍នោះមិនជាទីគាប់ចិត្តទេក៏កើតនៅសេចក្តីខឹងទូមនោក៏វាជាអកុសលបើសិនជាចិត្តនោះឯងមិនបានទទួលកម្មយកនៅល្អណាអាក្រក់ទេកម្មយកភាពមិនដឹងថាមិនខ្ចីរវល់ក៏នៅក្នុងអំណាចនៃមោហៈអញ្ចឹងលោកភៈទោសមោហៈនេះបើទុកជាបុគ្គលថាមិនចង់មិនបាច់លះក៏វានៅដែរឬក៏លះក៏វានៅដែរលោកភៈទោសមោហៈនេះវាតែងប្រព្រឹត្តទៅតាមដងវិថីនឹងរហូតជាប្រកបទៅអញ្ចឹងសត្វទាំងអស់មិនបានសេចក្តីសុខទេព្រោះតែគ្មានបញ្ញាមានសតិអញ្ចឹងចិត្តនឹងអត់មានសតិមិនមានកើតទេបញ្ញាមិនមានកើតទេព្រោះសតិន្ទ្រីនិងបញ្ញន្ទ្រីទាំងពីរនេះដែលនឹងអាចកើតឡើងបានអាស្រ័យហេតុបច្ច័យណាអាស្រ័យហេតុបច្ច័យហើយហេតុបច្ច័យហ្នឹងស្អីគេព្រោះបច្ច័យក៏ជាហេតុក៏ជាបច្ច័យដែរអញ្ចឹងធម្មជាតិណាដែលសម្រាប់ញ៉ាំងនៅធម្មជាតិណាមួយឲ្យកើតណាធម្មជាតិហ្នឹងហៅហេតុហៅបច្ច័យរបស់ណាកើតពីអ្វីរបស់នោះហៅបច្ច័យអញ្ចឹងសតិនិងបញ្ញាសតិបានន័យថាសេចក្តីរលឹកបញ្ញានឹងគឺការដឹងប្រកបដឹងខុសដឹងត្រូវទាំងពីរនេះកើតឡើងបានអាស្រ័យនឹងបច្ច័យគឺការអប់រំការចម្រើនហ្នឹងអប់រំចម្រើនគឺសតិចម្រើនឡើងដោយសតិបញ្ញាចម្រើនឡើងដោយបញ្ញាអញ្ចឹងការសន្សំនៅសតិគឺជាការបានសតិចាស់ខ្លាការសន្សំបញ្ញាគឺជាការបាននៅបញ្ញាដ៏ចាស់ខ្លាណាវាអប់រំអញ្ចឹងការចម្រើនការអប់រំឯងជាបច្ច័យនៃការបានសតិនិងបញ្ញាបើគ្មានការចម្រើនគ្មានការអប់រំទេមិនមានសតិមិនមានបញ្ញាកើតឡើងទេអញ្ចឹងសតិនិងបញ្ញាដែលកើតឡើងអាស្រ័យនឹងធម៌ប្រមាណតាមដងណាតាមផ្លូវណាអាស្រ័យនឹងធម៌3ទី1អាស្រ័យនឹងការស្ដាប់សត្តមយៈបញ្ញាកើតឡើងអាស្រ័យអំពីការស្ដាប់ចិន្តាមយៈបញ្ញាកើតឡើងអំពីការត្រេះរិះជាមនីវយៈបញ្ញាកើតឡើងអំពីការចម្រើននៃពីមានចម្រើនអប់រំនេះវាកើតឡើងតាមផ្លូវ3ហ្នឹងព្រោះឥឡូវហ្នឹងយើងកំពុងតែញ៉ាំងបច្ច័យឲ្យកើតណាការស្ដាប់ជាបច្ច័យមួយ
ការគិតជាបច្ច័យមួយការចម្រើនជាបច្ច័យមួយនៃការបាននូវសតិហើយនឹងបញ្ញាណាយើងកំពុងតែធ្វើឲ្យកើតសាងបច្ច័យដើម្បីបានព្រោះសតិបញ្ញានឹងវាអត់ទាន់មានគឺបានខំប្រឹងសាងណាអញ្ចឹងព្រះសម្ដែងថាមានខ3នៅក្នុងឧសតមៈហើយក្រុមបញ្ញាពួក3នេះឧសតមៈទី3ដូចថាសតិនិងបញ្ញាដែលអាស្រ័យកាលឡើងអំពីខ3គឺស្ដាប់គិតចម្រើនស្ដាប់គិតចម្រើនឥឡូវបានស្ដាប់ហ៎ស្ដាប់ទៅបានដឹងផ្នែកខាងបរិយត្តិបានដឹងខុសដឹងត្រូវគេហៅបញ្ញានេះបរិយត្តិបញ្ញាណានេះស្ដាប់ហើយស្ដាប់ថាឥឡូវធម៌ត្រូវចម្រើនទេត្រូវអង្គុយចេះដាក់ដៃចេះប្រមូលចិត្តចេះដោយស្មារតីស្នាថាទុកជានៅក្នុងទីស្ងាត់ក្តីឬក៏នៅក្នុងទីណាក្តីត្រូវអង្គុយពេនភ្នែនហើយតម្កល់កាយឲ្យត្រង់ប្រមូលចិត្តដាក់ទៅខាងក្នុងបញ្ជូនស្មារតីតាមដានខ្យល់ការដកដង្ហើមចេញវែងក៏ដឹងច្បាស់ថាស្មាញ់ដកដង្ហើមចេញវែងការដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាស្មាញ់ដកដង្ហើមចូលវែងនេះណានៅពេលណាដែលយើងបានចាំតាមពាក្យនឹងជាតួបញ្ញាមួយអាស្រ័យនឹងការស្ដាប់ហ្នឹងដោយលោកបានសម្ដែងអំពីធម៌ផ្នែកខាងវិបស្សនាលក្ខណៈលហើយជាតួរូបធម៌រីចិត្តដឹងលក្ខណៈលហើយជាតួនាមធម៌ណាសភាពប៉ះភ្នែកហៅរូបចិត្តដឹងនៅភាពប៉ះជាតួនាមនេះប៉ុណ្ណេះជាដើមនឹងហៅបញ្ញាកាលឡើងយល់អញ្ចឹងបញ្ញាអាស្រ័យនឹងការស្ដាប់ដល់ស្ដាប់ហើយបានយកទៅគិតដែលបានចេះបានចាំក្នុងពេលនេះគេហៅធារណੰសស្សធារណੰនេះសស្សធារណੰបានន័យថាបានចាំបានយល់នៅពាក្យនៅសម្ដីដែលខ្លួនបានស្ដាប់បានស្ដាប់ចាំហើយយកមកគិតយល់លោកហៅធារណੰត្រត្រង់នៅវចនៈនៅពាក្យនៅសម្ដីអានឹងបញ្ញាកាលឡើងណាសតិនាំឲ្យកើតការគិតបញ្ញាធ្វើការដឹងព្រោះបញ្ញាលោកចែកមានថ្នាក់បញ្ញាមួយបញ្ញាប្រយត្តិណានេះការស្ដាប់និងការគិតនឹងបញ្ញាប្រយត្តិមិនទាន់ហៅបរិវេធៈទេในខាងវិបស្សនាទីណីទេដល់ផុតអំពីការស្ដាប់ការគិតមកឥឡូវនេះមកអង្គុយប្រតិបត្តិអង្គុយមែនអង្គុយហើយបានបរិកម្មណាបរិកម្មមកត្រង់ដែលយើងរលឹកដំឡើងនៅស្មារតីដំឡើងញាណដឹងនៅដង្ហើមចេញចូលហ្នឹងគេហៅបរិកម្មនឹងគេហៅបរិកម្មភាវនាចម្រើនថ្នាក់បរិកម្មនឹងគេហៅបរិកម្មភាវនាដល់បរិកម្មចិត្តតែចម្រើនទៅចេញវែងចូលវែងចេញវែងចូលវែងហើយអ្នកដែលដឹងចង់ណាគេអ្នកដឹងសតិសញ្ញាណណាសន្សំសតិសន្សំញាណពីដើមយើងអត់មានសតិទេអត់មានបញ្ញានឹងទេសតិនិងបញ្ញានឹងមិនមានទេរលត់តែដល់អាស្រ័យនឹងបានស្ដាប់អាស្រ័យនឹងបានគិតយល់ចូលចិត្តមកកើតសតិកើតញាណណាកើតបញ្ញាមកធ្វើខំប្រឹងវិបត្តិហើយរលឹកដឹងសន្សំការរលឹកសន្សំការដឹងណារលឹកអីរលឹកខ្យល់ដឹងខ្យល់រលឹកចូលដឹងចូលរលឹកចេញដឹងចេញកាន់យកទួខ្យល់ជាអារម្មណ៍មិនមែនកាន់យកសត្វយកបុគ្គលយកស្រីយកប្រុសជាអារម្មណ៍នេះសតិយើងរលឹកទី1គឺរលឹកនៅដង្ហើមចេញវែងចូលវែងរលឹកបានហើយនៅការសន្សំសតិនឹងញាណកាន់តែចម្រើនឡើងអាស្រ័យនឹងការរលឹកហើយនឹងដឹងគ្រប់វរៈនៃខ្យល់ដបងដៃមិនមានសតិមិនមានញាណទេតែដល់ពេលចម្រើនយូរទៅក្នុង100ដង្ហើមយើងចាំបានត្រឹមតែ20ភ្លេច80សន្សំយូរចាំបាន50ភ្លេច50ណានេះការអប់រំការចម្រើនជាបច្ច័យសន្សំយូរចាំបាន80ភ្លេច20
សំយូរចាំបាន95ដង្ហើមតិចទៅ5ដង្ហើមទេតែសំយូរ100ដង្ហើមចាំទាំងអស់ចូល5ចេញ5ហ្នឹងឧបមាឧបមាដើម្បីបានដឹងថាសតិនឹងមានយើងអាចកាន់យកនៅខ្យល់បានគ្រប់វិរៈដង្ហើមឡើងហើយចុះនេះកណ្ណចាស់ហ្នឹងគេហៅថាការចម្រើនសតិដោយការអប់រំសតិការចម្រើនបញ្ញាដោយការដឹងការអប់រំដោយបញ្ញាតែសតិនិងបញ្ញាក្នុងទីនេះជាសតិបញ្ញាថ្នាក់សមថៈណាថ្នាក់សមថៈជាកាមាវចរៈកុសលថ្នាក់សមថៈជាកាមាវចរៈកុសលដល់ពេលដង្ហើមយើងកាន់តែខ្លីចុះសតិនឹងយើងអាចកាន់យកបានខ្លីចូលខ្លីចេញដឹងចូលដឹងចេញរលឹកខ្លីដឹងខ្លីណាចូលចេញដឹងបានអស់ប៉ុន្តែដឹងដបងដៃដឹងបានខ្លះមិនបានខ្លះណាអានឹងមកពីសតិនិងបញ្ញាយើងវានៅខ្ចីវាមិនទាន់ដល់ការត្រកឡើងកាន់យកអារម្មណ៍នេះកាន់នៅបានដូចកូនក្មេងវាត្រកឡើងដួលចឹងវានៅខ្ចីតែនៅពេលណាកូនក្មេងវាបើបាយបើទឹកដោះបើទៅដោះគូបើកបអីម៉ែចិត្តតែបញ្ចុកលេចបញ្ចុកកើតទៅកំពុនបាយកំពុនជើងមានកម្លាំងរហូតដល់វាតោងកាន់ឈរបាទដើរបាទដូចគ្នាសតិកូនខ្ចីបញ្ញាកូនខ្ចីលើកឡើងដួលរលឹកបានដល់ពីដង្ហើមខ្លីចូលខ្លីចេញដួលគ្រប់វានៅញ័រជើងណែវានៅទន់អញ្ចឹងតែយើងនៅតែឧស្សាហ៍ព្យាយាមអប់រំមិនឈប់ដល់ចម្រើនយូរទៅសតិនិងបញ្ញារបស់យើងកាន់តែចាស់ខ្លះអាចកំណត់ដឹងនៅដង្ហើមចូលខ្លីចេញខ្លីបានគ្រប់វិរៈដែលយើងបាននេះកាន់តែចាស់ខ្លាំងនេះចាស់ច្រើនហើយសន្សំការវែងឥឡូវរហូតដល់សន្សំការខ្លីហើយយើងត្រូវដឹងអធរនឹងវាជាបច្ច័យអញ្ចឹងមិនមែនការឡើងឯកដែលចាំបច្ច័យពីណាមកទេដោយអ្នករស់ស៊ីនឹងយើងលុយចាយមកពេលលក់កណាត់ជាបច្ច័យទៅធ្វើត្រូវជាបច្ច័យយកមនុស្សនឹងប្រហែលលុយទៅធ្វើទៅស្ងៀមមុនបើមិនទៅធ្វើស្រែមទៅធ្វើចកាមទៅលក់កណាត់ទីបានអីវាមិនខេតវាមិនទៅទេដែរហើយធေါ်បើមិនអង្គុយចម្រើនបានអីជាបច្ច័យដើម្បីបាននោះវាមានការឡើងឯងនេះណាណែអញ្ចឹងសតិនិងបញ្ញានឹងចេះតែចម្រើនឡើងដល់ចម្រើនយូរទៅណោះអត្តភាពខ្យល់ខាងក្នុងយើងគេហៅសត្វកាយបានន័យថាខ្យល់ច្រើនខ្យល់ទាំងពួងដល់តំណឹងយកជីវចរតាំងមានតើរូបថៃតើរូបវិតកៈចង់ត្រប់ចង់ដាច់កម្មដ្ឋានណាតែមើលសតិនិងបញ្ញាមកដល់តំណឹងដឹងលះតនលះទៀតរត់តែខ្លាំងមែនទេណាគិតដង្ហើមចេញចូលណាពិបាកណាតឹងមុខណាតឹងមាត់ណាតឹងពោះណាតឹងជុំពីទៅមុខពីទៅយុបយ៉ាក់ក្នុងរាងកាយគឺខខ្លះតហត់នេះនេះតែយើងកាន់យកមួយណាទុកមួយណាតំណឹងរលត់សតិនិងបញ្ញាតើនឹងរលត់នៅក្នុងសម័យណាដែលរលត់សតិនិងបញ្ញាក្នុងសម័យនោះសេចក្តីភ័យសេចក្តីខ្លាចក៏នឹងកើតឡើងនេះភ័យព្រួយងាប់ឥឡូវហើយភ័យហើបឥឡូវហើយមិនចេះតិចងាប់ទៅនេះសតិបញ្ញាលបាត់សតិបញ្ញាដែលបានចាំអំពីបឋមវិចារសម្ដែងប្រាប់នោះភ្លេចទៅពីនៅតែចិត្តជាប្រកដីធម្មតាដែលជាចិត្តភ័យចិត្តខ្លាចនឹងកើតឡើងតទៅនឹងសតិបញ្ញាបរិយតិជួយយើងអាស្រ័យនឹងការស្ដាប់អាស្រ័យនឹងការគិតគឺសូរធម្មវិចារប្រាប់ថាបើសិនជាមានខ្យល់ទាំងឡាយកើតឡើងព្រាតពេញកាយសភាពបែបនេះលោកថាកុំអោយទៅរវល់ឲ្យគិតតែពីតម្រង់ស្មារតីពីខ្យល់ចូលឲ្យជ្រៅទៅដកឡើងឡប់វិញនេះឲ្យស្មារតីនៅតែចាំខ្យល់ឲ្យជ្រៅចូលហើយជិះឡប់វិញណែនឹកឃើញអញ្ចឹងគឺតាមសតិបញ្ញាវិការឡើងយកផ្ទាត់ឡើងយល់ទៅអញ្ចឹងចាប់ធ្វើទៅប្រឡងផុតនៅពីដីភ័យខ្លាចតក់ទៅស្ងប់ឈឹងទៅដល់អញ្ចឹងខ្យល់ល្អិតហើយឆ្លងកាត់សតិយើងកាន់តែខ្លាំង
ในการอบรมสติโดยการจำรันสติដល់គឺយូរទៅសំខានក្នុងកាយកាន់ល្អិតទៅលមុនដំបងយើងកាន់យកអត់បានណាភ្លេចដល់ពេកហើយពើមឃើញនឹងទៅតាណាទៅចោលប៉ុន្តែខ្យល់ហ្នឹងវាល្អិតវានៅខាងក្នុងនោះប៉ុន្តែពេលនឹងបញ្ញារបស់យើងតែមិនទាន់ដល់ការចាស់ខ្លានោះមិនទាន់កាន់យកបានទេព្រោះវាជាសុខមៈល្អិតអតិសុខមៈល្អិតក្រៃទេដល់អញ្ចឹងនឹកថាអស់ចោលដំបងដៃនឹកឃើញដល់អស់ចោលអត់មានទេព្រោះការរូបថៃម្ដងទៀតឲ្យងាប់ទៀតអីអស់ចោលលើញ៉ាកុំឲ្យចិត្តសតិនឹងបញ្ញាចិត្តស្ទុំយូរទៅខ្យល់នឹងនៅមានស្ដើងស្រាលហើយអាចកាន់យកបានហើយបរិកន្ធហតិបានន័យថាកំណត់បានកំណត់មានសល់ទេអត់យ៉ាល់ចូលដឹងឡើងដឹងចូលដឹងឡើងគ្រប់វារៈអង្គុយ1ម៉ោង2ម៉ោង3ម៉ោងនៅតែចូលដឹងចេញដឹងយូរទៅអត់ទៅទីទៅមកទៅស្រាលទៅអស់មួយខណៈចិត្តពីរខណៈចិត្តកើតឡើងវិញណាកើតឡើងវិញដឹងមកណាដូចធ្វើអត់ទៅអស់មួយខណៈចិត្តពីរខណៈចិត្តតាមឡើងទៅណែសតិមកដល់ប៉ុណ្ណឹងគេហៅសតិបរិសុទ្ធសុខុបណែសតិហើយនឹងបញ្ញាអាចរលឹកនៅអារម្មណ៍ដ៏ល្អិតមកបានចិត្តមកដល់ហ្នឹងឧបេក្ខាណាសតិហើយនឹងបញ្ញាហ្នឹងកើតជាមួយនឹងឧបេក្ខាចិត្តដែលមានឧបេក្ខាចិត្តចិត្តណប់ព្រោះចេតសិកវាកើតជាមួយនឹងផងនៅជាមួយគ្នាហ្នឹងដូច្នេះតាំងពីកងខ្យល់ទី1ទី2ទី3ទី4សតិនៅតែដឹងជាប់នឹងហៅសតិបដ្ឋានណាសតិនឹងហៅសតិបដ្ឋានសតិអេវៈបដ្ឋានណាបដ្ឋានគឺសតិនឹងឯងណាបដ្ឋានមិនបានលើកហៅសតិនឹងហៅសតិបដ្ឋានព្រោះស្មារតីនឹងអាចតាំងនៅឲ្យដឹងបានសតិនឹងជាទូសតិបដ្ឋានបើយើងរាប់ចូលក្នុងក្រុមសតិបដ្ឋាន4គេហៅកាយានុបស្សនាសតិបដ្ឋាននេះឡើងនេះអញ្ចឹងធ្វើអាណាបាវានាំឲ្យបានសតិបដ្ឋានឃើញទេនេះចម្រើនអាណាបាបានសតិបដ្ឋានហើយសតិបដ្ឋានគ្រាសម្ដែងទៅអាយ៉ាងអ្នកគ្រូផ្លូវនេះគ្មានទៅណាក្រៅអំពីព្រះនិព្វានទេផ្លូវព្រះនិព្វានគឺទៅតាមសតិបដ្ឋានឯងចិត្តម្ដងហ្នឹងមិនមែនជាចិត្តប្រកដីទេដូចមុនទេចិត្តភាសានេះជាចិត្តប្រកបដោយឧបេក្ខាហើយយើងស្មារតីចាំបានចំណាំតាមដឹងបាននៅអ្វីដែលមកប៉ះនឹងអយតនៈនេះសំសតិហ្នឹងសតិនឹងគេហៅសតិបរិសុទ្ធិសតិដ៏បរិសុទ្ធហើយក្នុងពេលនេះគ្មានទេលោភៈទោសៈមោហៈអីអត់មានហើយចុះទៅណាអត់ទៅវាស្ងប់ចាក់វារលត់ចេញទៅវាមិនបានកើតរួមជាមួយនឹងកុសលធម៌ទេណាលោភៈទោសៈមោហៈនឹងមិនបានកើតរួមជាមួយនឹងឧបេក្ខាដែលមានសតិដ៏បរិសុទ្ធនោះទេមិនបានកើតរួមក្នុងកុសលធម៌នោះទេវារលត់បាត់ទៅហើយសួរថាវារលត់ទៅវាទៅនៅឯណាថាទេវាអត់មានកន្លែងនៅផងតែនៅពេលណាបច្ច័យវាគ្រប់គ្រាន់វាកើតឡើងវិញវាតសតិជាបរិសុទ្ធិចោលទៅវានៅម្ដងទៅតែតាំងនៅតាណាក៏អត់ដែរអញ្ចឹងអ្នកនៃតំណែងដែលយើងអាចកាត់កម្មជាបានកុសលាធម៌មានអកុសលាធម៌មានកុសលាធម៌មានពួតធម៌ជាកុសលអកុសលាធម៌មានពួតធម៌ជាអកុសលលោភៈទោសៈវហៈក្រុមអកុសលាធម៌នេះការហួងហែងការចង់បានការខឹងការវង្វេងកាន់យកខាងនេះជាអញខាងនេះជារបស់អញនៅក្នុងសម័យណាដែលយើងមិនទាន់មានអរិយមគ្គវានៅមានបច្ច័យកើតលោភៈទោសៈមហៈវិញតែនៅក្នុងសម័យណាដែលយើងមានអរិយមគ្គនៅក្នុងសម័យនោះឯងគឺលោភៈទោសៈមហៈហ្នឹងវាដាច់ទៅហើយវាមិនអាចកើតឡើងបានអ
chẳng ban ca lẽ bằng cái đấy lúc chạy thầm điện bay bạc ca nữa tập tiền kia bà hàn nữa bậc tham bà nạp bà hàn nữa nó sẽ mới chết các bà hàn ca phưa na pan thế này như mình toàn ban sẽ mới chết bà hàn thế còn tại ban tập tiền kia bà hàn nâng bậc tham bà nạp bà hàn tập tiền kia bà hàn cứ lẽ bằng 30 khả năng chết bậc tham bà nạp bà hàn lẽ bằng đau sòng phát tập dù rồi lấy à nơi bên là dây tăng nơi người ta chất nơi để tam cho lo program mà ngày mà dùng nâng vì ở tất cả nâng lột hẹn tôi sợ đó chân được nông tầm mai ta chất riêng riêng mi ta là tôi dây ta ban tầm đọc đọc lột hai vừa riêng mi thôi mò ấy tham mò ông phi tập tây riêng vừa là lột đi bởi riêng công sai là lột với ăn riêng mi thôi nè trong tập tây nó mới mang chơi lột pro tập tây nơi cầm lăng sao nơi miền xa từng xóm phải nơi miền xa từng xóm phải chấm chết xa từng xóm tràn tới dù tới vì ai tăng nơi tập tám cao tầm nọ để lúc lắc hai ta apana chất á là tăng nơi tam cao tầm nó đưa hai ta apana chất nên apana chất nên tập tây để dương banอบรม tăng bị phong cho tìm mua ti phi ti bay ti bốn á mua tham biên ba là mây tràn ấy mua thầm chồng ran bay của so là con khăng nền tẻ ở đó dương phứ ba mấy dương che hạt nó mình nên viên việc thi ai cài ông phi ca usa chồng ran ngày nó lên từ tranh về chơi về chơi play ở tới đâm trên nước ngọc để đa cho quỷ giờ thà lợt mai quỷ mà màu cầm nắp màu từ smart đây nhưng ở chóp không mà rùa tai mà nó cầm thế rót trâu prey rót đây xa thì đây khai tọt lất nương đây sắm của chia ba bình bật tốc ở hải với miền say vay kia thế say đầm bong đầm đầy nữa ngay vay để nâng đây là nâng chia một cho chứ là cướp bằng phơi ngay sắp để bắt chất ác rạ bằng tấn nên cả hai cái kia là o mà với nha mà nó không phải nấc sọc rót trâu sọc với mà nó không sọc khơi mà nó không phải cao cây nát mà nó không phải khơi mà nó không sọc cao thò mê tá muối kiệt thò sầm ráp đầm láng chi vật mê tá cả rà na mút từ ta ở bề khả prom mê hiệt thòการพรหมิเหตุทองจังบางก็ให้ทอระซาลูกทอสร้างลูกก็ฟังการได้ยันนัดรอบอ่านสลายโจจัดคืองี้เอาเมียยมมองหากเมียยืนเอ้ยยืนต่างออกนี่รองตุกรองตุกเวทนีอายุใครปลุกตายมันเป็นกาตราประไมเนี่ยหนึ่งนี้เคยเนี่ยทำไม่เคยมีจองกำพังสำหรับนี่อะไรยืนเวียนบานไอ้ไกลอมตีสลับต่างออกเนี่ยสิโดยในการไปทางเตยยืนนำเนี่ยประกาศฉบับเมตาวิ่งแรงสำหรับโชคอ่ะตัวดอนน้ำก็แรงสำหรับนะจับประสาเซลไปไงจัวป่ะจัวกำบัดมวยปีใบระหอบดอกสลับแต่มาดูนั่งอายุลายไปไงลายปีดับน้ำเติมร้อยมาป้อนมาเบิดดาวประใบเหมือนน้ำบ้านพระเสอาเมตรัยบ้านพระเนี่ยจะหลอกกับน้องปัจจุบันนี้ยืมเหมือนตอนดาวเซในน้องศาสนาพระสัมมาสัมพุทธตรงปฏิยมสามนักสุดับนี่ในศาสนาเซต่อกรุปรามป้อนบนหนังดอนน้องประกาศกูตระภูสังsang biên trầm để câu đó trầm để mua trầm là tập câu pui phun là buộc tập bằng ai tai cái miền thoi thế ra đầm miền được kia để dương trầm ban ra tầm đại thá giờ phun lưỡng bộ mình có khó hãy không tầm mày nó bằng thầm nhất thì khâu tầng lại bo để sắp phứ bân rộng xong là tây bản bản thứ bân trong phuộc cô tập phu sóng nấp tập sóng cô tập phu sóng các bạn bân chia bằng hay nè nè bạn bân chén á chẳng phần sự bọn hỏi thôi còn có xong nơi kiếp ra từng tất từng đấy